TKM គ្រឿងសម្អាងពីប្រទេសកូរ៉េបាទលោកលោកស្រីប្រិមិត្តជាទីមេត្រីលោកហៀងរតនាអំបញ្មុននេះបន្តិចបាទបានបញ្ជាក់មកក្រុមការងារនៃទូទាត់ធានអឹមយើងផងដែរថាលោកប្រកាសចែកម៉ាស់ free ជូនទៅដល់អ្នកសារព័ត៌មានទូទាំងប្រទេសតែម្ដងបាទដែលលោកសម្ដៅថារាល់អ្នកសារព័ត៌មានជាពិសេសសារព័ត៌មានអនឡាញព័ត៌មានទាន់ហេតុការណ៍ដែលធ្វើការជារៀងរាល់ថ្ងៃហើយផ្សព្វផ្សាយព័ត៌មានទាក់ទងទៅនឹងការងារសង្គមកិច្ចការមនុស្សធម៌គឺអាចមកទទួលម៉ាស់ដែលលោកហេងរតនានឹងប្រកាសចែកជូននៅឯមជ្ឈមណ្ឌលកោះពេជ្រចាប់ពីវេលាម៉ោង9ដល់ម៉ោង10នៅថ្ងៃច័ន្ទទី13ខែមេសាឆ្នាំ2020ខាងមុខនេះឯងដោយអ្នកសារព័ត៌មាននៃអង្គភាពទូរទស្សន៍ឬក៏អនឡាញទាំងឡាយណាដែលជាទូរទស្សន៍ផ្សព្វផ្សាយមានអញ្ញាប័នគឺដែលមានសកម្មភាពជាប្រចាំផងនោះសូមមកអញ្ជើញទទួលម៉ាស់ពីលោកហៀងរតនាក្នុងមួយអង្គភាពគឺ2ប្រអប់ដែលស្មើនឹង100ម៉ាស់បាទហើយនឹងថវិកាមួយចំនួនទីផងបាទហើយបើតាមការបញ្ជាក់ពីលោកហៀងរតនាគឺលោកបានបញ្ជាក់ថាគូបំណងដើម្បីរួមចំណែកជាមួយនឹងបងប្អូនមិត្តអ្នកសារព័ត៌មានយើងតែម្ដងពីព្រោះមិត្តអ្នកសារព័ត៌មានគឺតែងតែធ្វើសកម្មភាពច្រើនណាស់ពីមួយថ្ងៃទៅមួយថ្ងៃនឹងនៅទីកន្លែងខុសៗគ្នាដែលអាចនឹងជួបជាមួយនឹងមនុស្សជាច្រើននៅខាងក្រៅដែលជាបញ្ហាមួយប្រឈមហើយលោកបានសង្កេតឃើញថាអ្នកសារព័ត៌មានមួយចំនួនហាក់ដូចជាមិនបានយកចិត្តទុកដាក់និងធ្វើប្រហែលមិនបានពាក់ម៉ាស់ការពារទេនៅពេលដែលជួបជាមួយនឹងភាគីពាក់ព័ន្ធនៅពេលដែលទៅយកព័ត៌មាននៅខាងក្រៅដូច្នេះនេះការរួមចំណែកដើម្បីជាសារមួយរបស់លោកហៀងរតនាដើម្បីឲ្យអ្នកសារព័ត៌មានត្រូវចេះការពារខ្លួនហើយថែមទាំងលោកស្រីគឺប្រើប្រាស់ម៉ាស់ដើម្បីការពារនិងរួមចំណែកជាមួយរាជរដ្ឋាភិបាលក្នុងការទប់ស្កាត់ COVID-19 សកម្មភាពនេះគឺលោកហៀងរតនាក៏បានបញ្ជាក់ផងដែរថារួមចំណែកដោយចេញពីបេះដូងពិតៗដើម្បីទប់ស្កាត់និងបង្ការនៃការរីករាលដាលនៃ COVID-19 ជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាដែលក្នុងនាមលោកជាសប្បុរសជនម្នាក់ជាមួយនឹងក្រុមគ្រួសារដោយថវិកាផ្ទាល់ខ្លួនឬក៏ជាថវិកាដែលលោកបានគៀងគរតាមរយៈគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអាតូមដែលលោកមានតួនាទីជាមន្ត្រីផ្នែកនីតិកម្មនៅក្នុងអង្គភាពនៃមីក្រូហិរញ្ញវត្ថុអាតូម Capital PLC នៅផងដែរបាទអរលោកស្រីអ្នកនាងកញ្ញាជាពិសេសអ្នកសារព័ត៌មានទាំងអស់បាទសារព័ត៌មានជាតិនិងអន្តរជាតិនេះជាទឹកចិត្តរបស់លោកហៀងរតនាបាទដែលកំពុងតែធ្វើកិច្ចការជួយសង្គមធ្វើកិច្ចការជួយប្រជាពលរដ្ឋធ្វើកិច្ចការជួយអ្នកសារព័ត៌មានបាទទោះបីនៅក្នុងពេលនេះដែលជាសម័យ COVID-19 កំពុងតែមករៀបតបាតនៅប្រទេសកម្ពុជាហើយលោករតនាក៏មានយុទ្ធនាការមួយរួមចំណែកបន្តិចបន្តួចមិនមែនច្រើនទេបាទបន្តិចបន្តួចពីទឹកចិត្តរបស់គាត់អញ្ចឹងម៉ាស់ពីរប្រអប់វាស្មើនឹង100ដែរណា100ម៉ាស់បើក្នុងម្នាក់យើងពាក់បាន100ពីរប្រអប់ហ្នឹងមានន័យថាយើងប្រើបាន100ថ្ងៃមិនអញ្ចឹងពួយម៉ាស់មួយគេពាក់បានមួយថ្ងៃទេឬក៏អាចពីរថ្ងៃក៏ថាបានបើយើងចេះថែរក្សាអ្វីដែលចង់ចង្អុលបង្ហាញសូមឲ្យសាធារណជនជាពិសេសអ្នកសារព័ត៌មានទាំងអស់សូមតំណាក់តំណងមកការិយាល័យកណ្ដាលរបស់ទូទួអនឡាញ TNM ដើម្បីទទួលព័ត៌មានតាមរយៈលេខ098236899ប្រព័ន្ធ Mobitel 012 6696 79អញ្ចឹងបងប្អូនអ្នកសារព័ត៌មានសូមតំណាក់តំណងអ្វីដែលនៅថ្ងៃច័ន្ទលោកហៀងរតនាទទួលបានកក់អ្នកណាខលមកទទួលបានចុះឈ្មោះនិងមានកដោជូនអ្នកសារព័ត៌មានតែប៉ុណ្ណឹងអញ្ចឹងហ៎ហើយបន្តមកប្រហែលជាមានអាហារសាមគ្គីអីទៀតចាំមើលភាពជាក់ស្ដែងប៉ុន្តែអ្វីដែលទីតាំងជួបគ្នានេះគឺនៅឯកោះពេជ្របាទទល់មុខអីគេកណ្ដុង
នៅឯកោះពេជ្រហ្នឹងនៅទីលាកដាលវាលឬក៏យ៉ាងម៉េចលោកកតុងបាទនៅឯមជ្ឈមណ្ឌលកោះពេជ្រនៅខាងមុខអាគារ A តែម្ដងបាទអាគារ A ដែលជាអាគារដែលគេតែងតែប្រើប្រាស់សម្រាប់ពិធីរៀបអាពាហ៍ពិពាហ៍នោះហើយលោកហេងរតនាបញ្ជាក់មកសារផ្ទាល់ខ្លួនរបស់ខ្ញុំអំបញ្ញមិញនេះហើយថាមិនត្រឹមតែជូនម៉ាស់ដល់អ្នកសារព័ត៌មានពីប្រអប់ក្នុងអង្គភាពនោះទេគឺថាវិការមួយចំនួនទៀតផងជាអរគុណណាស់បាទអរគុណមិនភ្លេចទេមិនភ្លេចទេអធិការមួយចំនួនផងនេះបាទកុំភ្លេចខ្សែបរាអីបាទអរគុណណាស់បាទលោកខៀងរតនាបាទសូមបញ្ជាក់សារជាថ្មីម្ដងទៀតដល់មិត្តមិត្តអ្នកសារព័ត៌មានផងដែរថាលោកខៀងរតនានឹងប្រកាសចែកជូនម៉ាស់ការពីចំនួន2ប្រອບក្នុងមួយអង្គភាពអធិការមួយចំនួនជូនដល់អ្នកសារព័ត៌មាននៅថ្ងៃទី13ខែមេសាឆ្នាំ2020វេលាម៉ោង9ដល់ម៉ោង10ព្រឹកតែម្ដងបាទគឺម៉ោង9ដល់ម៉ោង10ព្រឹកនៃថ្ងៃទី13ខែមេសាបងបងប្អូនមិត្តអ្នកសាព័ត៌មានអាចអញ្ជើញមកបានគឺសូមអញ្ជើញមកទាំងអស់គ្នាជួបជុំគ្នាហើយយើងទទួលម៉ាស់ហើយនឹងថវិកាមួយចំនួនពេលលោកហៀងរតនាឬក៏អាចនឹងពិសាអាហារថ្ងៃត្រង់ជាមួយគ្នាផងដែរបាទអរគុណបាទអរគុណលោកកតុងជាចុងក្រោយបាទយើងមានព័ត៌មានអ្វីជាចុងក្រោយសម្រាប់បងប្អូនយើងបាទលោកស្រីក្រៅពីព័ត៌មាននេះយើងគ្មានអីទៀតទេសូមឲ្យមិត្តអ្នកសារព័ត៌មានចូលរួមទាំងអស់គ្នានៅថ្ងៃទី13នោះតែម្ដងទៅហើយថ្ងៃស្អែកយើងនឹងមានព័ត៌មានខ្លះៗនឹងជម្រាបជូនអស់លោកស្រីនៅពេលទៀតនៅពេលក្រោយទៀតបាទបាទអរគុណប្រិយមិត្តដែលតាមដានតាំងពីដើមដល់ចប់ជាពិសេសនោះគឺបងប្អូនដែល comment មកបានន័យថាផ្ដល់ភាពកក់ក្ដៅទោះបីបងប្អូនស្រឡាញ់ឬក៏អាណិតឬក៏ស្អប់យ៉ាងណាសូមឲ្យបញ្ចេញមតិខ្ញុំនឹងឆ្លើយតបបាននឹងខ្ញុំនឹងឆ្លើយតបសម្រាប់បងប្អូនប៉ុន្តែជូនចំពោះបងប្អូនសាធារណជនដូចលោកកតុងបានជ្រាបហើយថារាជរដ្ឋាភិបាលកំពុងតែគិតពិចារណាធ្វើយ៉ាងណានៅពេលរដូវកាលចូលឆ្នាំនេះគួរឲ្យចេញទៅឬមិនឲ្យចេញទៅនៅពេលអនុម័តបាទកំពុងតែពិចារណានៅពេលឆាប់ឆាប់ធានំនឹងផ្សាយជូនព័ត៌មាននេះជាសាធារណៈឲ្យបានជ្រាបជាពិសេសនយោបាយគោលនយោបាយរបស់រាជរដ្ឋាភិបាលមិនចង់ឲ្យមានប្រជាពលរដ្ឋណាមួយឆ្លងកាត់បើមិនចាំបាច់មិនអញ្ចឹង